ថ្ងៃនេះយើងនឹងធ្វើលំហាត់អំពីការសរសេរលេខខ្មែរនិងលេខសកលលំហាត់ទី3ត្រៀមសម្ភារៈរួចហើយតោះចាប់ផ្ដើមរៀនលំហាត់នេះកូនត្រូវសរសេរលេខសកលទៅតាមចំនួនដែលគេឲ្យដាក់នៅក្នុងប្រអប់ទាំងអស់នេះឲ្យបានត្រឹមត្រូវ ឥឡូវកូនមើលលេខដែលគេឲ្យនេះគឺជាលេខប៉ុន្មានកូនចាជាលេខ8យើងត្រូវសរសេរលេខ8ជាលេខសកលដាក់នៅក្នុងប្រអប់មួយនេះបន្តមកលេខនេះវិញគឺជាលេខប៉ុន្មានកូនគឺជាលេខ2ខ្មែរយើងត្រូវសរសេរលេខ2សកលដាក់នៅក្នុងប្រអប់មួយនេះបន្តមកនេះគឺជាលេខប៉ុន្មានកូន ជាលេខ6ខ្មែរយើងត្រូវសរសេរលេខ6សកលដាក់នៅក្នុងប្រអប់មួយនេះឥឡូវអ្នកគ្រូបានធ្វើជាឧទាហរណ៍ឲ្យកូនៗមើលរួចហើយចំពោះចំនួនផ្សេងទៀតដែលនៅសល់កូនៗត្រូវធ្វើវាដោយខ្លួនឯង